ឥឡូវនេះយើងដល់ពេលស្ដាប់ព្រះបន្ទូលព្រះអង្គហើយព្រះបន្ទូលថ្ងៃនេះមានចំណងជើងថារបៀបប្រើប្រណីមនៃព្រះឲ្យបានត្រឹមត្រូវថ្ងៃនេះយើងនឹងសិក្សាអំពីក្រឹត្យវិន័យទី3នៅក្នុងក្រឹត្យវិន័យ10ប្រការក្រឹត្យវិន័យទី3គឺជាក្រឹត្យវិន័យទាក់ទងនឹងប្រណីមរបស់ព្រះឈ្មោះมันមិនមែនត្រឹមតែជាពាក្យធម្មតាមួយនោះទេឈ្មោះគឺជាពាក្យពិសេសណាព្រោះវាបង្ហាញបុគ្គលិកលក្ខណៈឋានៈនិងអំណាចរបស់មនុស្សម្នេញដូច្នេះហើយនៅពេលដែលមនុស្សប្រើឈ្មោះបានត្រឹមត្រូវ នោះតម្លៃដែលមាននៅក្នុងឈ្មោះនោះនឹងត្រូវបានបង្ហាញឡើងមកហើយជាធម្មតាមនុស្សចាប់ផ្ដើមការប្រកបគ្នាតាមរយៈឈ្មោះនោះឯងតាមរយៈការហៅឈ្មោះគ្នាទៅវិញទៅមកនោះមនុស្សក៏បានធ្វើការប្រកបគ្នាក្រិតវិន័យទី3គឺជាក្រិតវិន័យតាក់តងនឹងប្រាក់នាមរបស់ព្រះក្រិតវិន័យនេះប្រាប់ក្រុមហ៊ុនឲ្យដឹងពីរបៀបប្រើប្រាក់នាមរបស់ព្រះឲ្យបានត្រឹមត្រូវហើយតាមរយៈប្រាក់នាមរបស់ព្រះ លោកយើងអាចមានប័ត្រពិសោធន៍ប្រកបគ្នាជាមួយនឹងត្រង់ផងដែរខ្ញុំសង្ឃឹមថាយើងនឹងមានប័ត្រពិសោធន៍អំពីព្រះគុណអស្ចារ្យដែលព្រះប្រទានឲ្យយើងដែលអាចតែយើងប្រើប្រណីមរបស់ព្រះទៅតាមតម្លៃនៃប្រណីមរបស់ត្រង់ស្របតាមក្រិតវិន័យទី3សូមឲ្យលោកអ្នកបងប្អូនខ្លាចជាពួកក្រុមហ៊ុនដែលមានប័ត្រពិសោធន៍អំពីការប្រកបគ្នាជាមួយព្រះតាមរយៈព្រះនាមត្រង់ចំណុចទី1 អត្ថន័យរបស់ក្រឹតវិន័យទី3ក្រឹតវិន័យទី3បញ្ញត្តិថាកុំឲ្យចាញ់ព្រ enial របស់ព្រះយេហូវ៉ាជាព្រះនៃឯងជាអាសាអត់ការឡើយពាក្យថាជាអាសាអត់ការមានន័យថាប្រើបែបអាក្រក់ប្រើដោយពោតកុហកក្រឹតវិន័យទី3ហាមយើងមិនឲ្យប្រើព្រ enial របស់ព្រះដោយខុសឆ្គងឡើយក្នុងសំណួរចំណាយផ្ស័យគុលលទ្ធិ Wesminster ត្រង់សំណួរទី55 ចែងយ៉ាងដូចនេះថាសំណួរតើបញ្ញត្តិប្រការទី3ห้ามមិនអោយធ្វើអ្វីចម្លើយបញ្ញត្តិប្រការទី3ห้ามការដែលចាត់ទុកមិនបរិសុទ្ធឬការបំពេញលឺអ្វីផ្សេងផ្សេងដែលព្រះទรงប្រាថ្នាដើម្បីឲ្យមនុស្សបានស្គាល់ត្រង់ចោះតើហេតុអ្វីបានជាយើងមិនត្រូវប្រើប្រណីមរបស់ព្រះដោយខុសឆ្គងហេតុផលនោះគឺដោយសារតែប្រណីមរបស់ព្រះពិតជាសំខាន់ខ្លាំងណាស់ ដែលថាឈ្មោះគឺមិនមែនត្រឹមតែជាពាក្យដើម្បីនឹងហៅនរណាម្នាក់ប៉ុណ្ណោះទេនៅក្នុងព្រះកម្ពីឈ្មោះមានន័យពិសេសទី1ឈ្មោះបង្ហាញអំពីអត្ថិភាពរបស់មនុស្សនោះឧទាហរណ៍ឈ្មោះថាអាដាមមានន័យថាដីនោះបង្ហាញថាអាដាមគឺជាភវៈមួយដែលត្រូវបានយកចិញ្ចឹមពីដីមកទី2ឈ្មោះបង្ហាញអំពីបេសកកម្មរបស់មនុស្សនោះ ជាពិសេសក្នុងព្រះកម្ពីមានមនុស្សជាច្រើនអ្នកដែលបានទទួលឈ្មោះពីព្រះមកហើយឈ្មោះទាំងនោះជាប់តកតងនឹងបេសកកម្មដែលព្រះប្រទានឲ្យពួកគេឧទាហរណ៍អាប់រ៉ាហាំមានន័យថាឪពុកនៃសះជាច្រើនពលគឺឈ្មោះអាប់រ៉ាហាំនោះបង្កប់ន័យថាមនុស្សទាំងຫຼາຍនឹងទទួលព្រះពរតាមរយៈលោកអាប់រ៉ាហាំទី3អ្នកដាក់ឈ្មោះឲ្យគេ នោះមានសិទ្ធិអំណាចគ្រប់គ្រងលើអ្នកដែលត្រូវបានគេដាក់ឈ្មោះឲ្យព្រះទ្រង់ឲ្យអាដាមដាក់ឈ្មោះឲ្យសัตว์ទាំងអស់គឺដើម្បីឲ្យអាដាមមានសិទ្ធិអំណាចគ្រប់គ្រងលើសัตว์ទាំងនោះដូច្នេះហើយឈ្មោះដែលមាននៅក្នុងព្រះកម្ពីនោះមានន័យខាងប្រឡឹងមាញានបើឈ្មោះមនុស្សក្នុងព្រះកម្ពីមានលក្ខណៈបែបនេះចំពោះព្រះនាមរបស់ព្រះវិញយ៉ាងណាដែរព្រះនាមរបស់ព្រះមិនមែនគ្រាន់តែជាពាក្យ សម្រាប់នឹងហើយទ្រង់បណ្ដាបង្ហាញឲ្យឃើញថាតាព្រះទ្រង់ជាអង្គបែបណាលោកក្បាត់ចម្ពុខ17ខ1និខមនាងចម្ពុខ3ខ14ពូលគឺព្រះនាមទ្រង់គឺជាឧបករណ៍របស់ទ្រង់សម្រាប់នឹងបើកសម្ដែងអំពីអង្គទ្រង់ដូច្នេះហើយតាមរយៈព្រះនាមរបស់ទ្រង់នោះទ្រង់បង្ហាញឲ្យឃើញពីបុគ្គលលក្ខណៈលក្ខណៈសម្បត្តិនិងកិច្ចការរបស់ទ្រង់ អូទេរព្រះនាមថា엘엘욘ព្រះដ៏ខ្ពស់បំផុតលោកគម្ពុច14ខ18ព្រះនាមថា엘ຊា다이ព្រះដ៏មានគ្រប់ប្រជេស្តាលោកគម្ពុច17ខ1ព្រះនាមថាយេហូវ៉ាព្រះដ៏គង់នៅដោយអងឯងនិខមនាងគម្ពុច3ខ14លដូច្នេះហើយក្រិតវិន័យទី3ហាមមិនឲ្យយើងប្រើព្រះនាមរបស់ព្រះ ដោយខុសឆ្គងឬហៅព្រះនាមទ្រង់ស្រាច់តែនឹងចិត្តរបស់យើងជាលទ្ធផលនៅពេលប្រជាជនអ៊ីស្រាអែលអានកំពីទៅដល់ពាក្យដែលជាព្រះនាមរបស់ព្រះនោះគេអានពាក្យនោះសោះឡើយជំនួសមកវិញគេបដូរពាក្យនោះទៅជាពាក្យថាអាដូណៃដែលមានន័យថាព្រះអង្គម្ចាស់ដូច្នេះហើយបានជាយើងមិនដឹងថាពាក្យក្នុងភាសាហេប្រឺដែលបកប្រែថាព្រះនោះត្រូវអានថាម៉េចនោះទេ អ្នកប្រាជ្ញដែលសិក្សាព្រះគម្ពីរក្លាសអានពាក្យនោះថាយេហូវ៉ាអ្នកក្លាសទៀតអានថាយ៉ាហ៊ូវេហើយព្រះគម្ពីរបកប្រែក្លាសគេធ្វើតាមប្របិញ្ញីរបស់ជនជាតិអ៊ីស្រាអែលដោយមិនបកប្រែថាយេហូវ៉ាទេប៉ុន្តែបកប្រែថាព្រះអម្ចាស់វិញប៉ុន្តែព្រះគម្ពីរមិនបានហាមមិនឲ្យហៅព្រះនាមរបស់ព្រះនោះទេក្នុងព្រះគម្ពីរនិខមូនាង ជ kind of like. like ំពូក20ខ24ព្រះទรงបានសັນយាថាឯអញនឹងមកឲ្យពដល់ឯងនៅគ្រប់ទីកន្លែងណាដែលអញតាំងឲ្យមានសេចក្តីរំលឹកដល់ឈ្មោះអញហើយព្រះកម្ពីទំនុកដំណការជំពូក72ខ19ចែងថាសូមឲ្យព្រះនាមដល់រងរឿងរបស់ទ្រង់បានប្រកបដោយព្រះពនៅអស់កាលជានិច្ចទំនុកដំណការជំពូក79ខ6មានបន្ទូលថា ស so, ូមចាក no ់សេចក្តីក្រោតរបស់ត្រង់ទៅលើសក្តតីដែលមិនស្គាល់ត្រង់ហើយលើអស់ទាំងនគរដែលមិនអំពើវិន័យដល់ព្រះនាមត្រង់វិញដូច្នេះហើយការដែលយើងហៅព្រះនាមរបស់ព្រះនឹងសរសាតាមការព្រះនាមរបស់ត្រង់នោះมันមិនមែនជាការខុសឆ្គងទេប៉ុន្តែជាវិធីទទួលព្រះពរពីព្រះការមិនហៅព្រះនាមត្រង់នោះមានបញ្ហាធំជាងប៉ុន្តែដូចជាក្រិតវិន័យទី3បានចែងឲ្យចឹង គឺយើងមិនត្រូវហៅប្រណីមរបស់ព្រះជាអាសាអតការទេត្រូវហៅប្រណីមត្រង់ឲ្យបានត្រឹមត្រូវចំណុចទី2ការថ្វាយបង្គំជាកិច្ចការហៅប្រណីមរបស់ព្រះការថ្វាយបង្គំគឺជាកិច្ចការមួយដែលយើងហៅប្រណីមរបស់ព្រះតាមការជាក់ស្ដែងក្នុងពេលថ្វាយបង្គំយើងហៅប្រណីមរបស់ព្រះយេហូវ៉ាជាច្រើនក្នុងលំដាប់លំដោយ ໃນការថ្វាយបង្គំក្នុងការជ្រៀនសសាដំកើងនោះយើងហៅប្រណិមត្រង់ក្នុងការអធិដ្ឋានយើងចាប់ផ្ដើមដោយការហៅប្រណិមរបស់ព្រះនិងបញ្ចប់ដោយការហៅប្រណិមរបស់ព្រះយេស៊ូវការអធិប្បាយគឺជាពេលវេលាបញ្បង្ហាញពីលក្ខណៈសម្បត្តិនិងកិច្ចការរបស់ព្រះដែលមាននៅក្នុងព្រះនាមរបស់ទ្រង់ពិធីជ្រមុជទឹកដែលធ្វើនៅក្នុងពេលថ្វាយបង្គំក៏ត្រូវបានធ្វើឡើងដោយប្រណិមរបស់ ព្រះដែរក្នុងន័យនេះយើងអាចនិយាយបានថាក្រឹត្យវិន័យទី3គឺជាព្រះរាជបញ្ជាថាចូលថ្វាយបង្គំព្រះឲ្យបានត្រឹមត្រូវចោះតាមរយៈពេលវេលាថ្វាយបង្គំនោះយើងអាចកាន់ក្រឹត្យវិន័យទី3បានល្អហើយក៏អាចបំពេញឬក្រឹត្យវិន័យទី3ផងដែរយើងជ្រៀងសរសើរដំណការព្រះនៅពេលថ្វាយបង្គំប៉ុន្តែបើយើងជ្រៀងនឹងប្រើប្រណីមរបស់ព្រះដោយមិនគិតអំពីលក្ខណៈសម្បត្តិ និងអំណាចប្រជាស្ដាររបស់ទ្រង់ទេនោះជាការបំពានលើក្រិតវិនិច្ឆ័យទី3ហើយនៅពេលអធិដ្ឋានបើយើងមិនកិត្តអំពីព្រះដែលស្ដាប់សេចក្តីអធិដ្ឋានរបស់យើងបែជាទៅកិត្តអំពីមនុស្សដែលកំពុងស្ដាប់យើងអធិដ្ឋានឬអធិដ្ឋានដោយសង្ស័យអំពីអំណាចប្រជាស្ដាររបស់ព្រះនោះគឺជាការបំពានលើក្រិតវិនិច្ឆ័យទី3ហើយគ្រូដែលអธิบายព្រះបន្ទូលត្រូវព្យាយាមបញ្ជូនតែសេចក្តីពិត ក្នុងព្រះគម្ពីរដល់អ្នកស្ដាប់អធិបាយប៉ុន្តែបើសិនជាគ្រូនោះអធិបាយតែគុណិតនិងចំណេះដឹងផ្ដាល់ខ្លួនវិញនោះគឺជាការបំពៀនលើក្រិតវិនិច្ឆ័យទី3ហើយដូច្នេះហើយយើងត្រូវយកចិត្តទុកដាក់ក្នុងការហៅនិងប្រើប្រណីមរបស់ព្រះឲ្យបានត្រឹមត្រូវក្នុងពេលថ្លាយបង្គំនៅពេលជ្រៀងសរសើរដំការព្រះនោះយើងត្រូវតែជ្រៀងសរសើរដំការដោយអស់ពីចិត្តនៅពេលយើងអធិដ្ឋានដោយហៅព្រះនាមរបស់ព្រះ នោះយើងត្រូវតែអធិដ្ឋានដោយមានជំនឿឬព្រះដែលឆ្លើយតបសេចក្តីអធិដ្ឋានរបស់យើងនៅពេលច اي ចាយនិងស្ដាប់ព្រះបន្ទូលនោះត្រូវតែដឹងថាព្រះជាអង្គបែបណាហើយត្រូវតែទុកចិត្តឬលក្ខណៈសម្បត្តិនិងប្រជេស្តារបស់ទ្រង់ចំណុចទី3សម្បត្តិនិងការសច្ចាក្រិតវិន័យទី3ក៏ជាប់ទំនាក់ទំនងនិងសម្បត្តិនិងការសច្ចាផងដែរ ពីព្រោះសម្បត្តិនៃការសេចក្ដីត្រូវបានធ្វើឡើងដោយព្រះនាមរបស់ព្រះយើងអាចនិយាយបានថាសម្បត្តិគឺជាការសន្យាដែលយើងប្តេជ្ញាចិត្តថានឹងអនុវត្តនៅពេលធ្វើសម្បត្តិបែបនេះនោះមានករណីដែលយើងបារព្រះនាមរបស់ព្រះព្រះគម្ពីរមិនបានហាមយើងមិនឲ្យធ្វើសម្បត្តិនោះទេប៉ុន្តែព្រះយេស៊ូវបានមានបន្ទូលហាមមិនឲ្យយើងស្បាត់ដោយនៅព្រះនាមរបស់ព្រះឡើយ ព្រះគម្ពីរម៉ាថាយជំពូក5ខ33ដល់ខ34ចោះតាដោយសារហេតុផលអ្វីដែលមនុស្សស្បត់ដោយព្រានាមរបស់ព្រះគេស្បត់ដោយព្រានាមរបស់ព្រះគឺដើម្បីបញ្ជាក់ថាការអានានរបស់ខ្លួនត្រឹមត្រូវប៉ុន្តែប្រសិនបើគេស្បត់ដោយព្រានាមរបស់ព្រះតែมันបានស្បត់ដោយស្មោះត្រង់100%ទីនោះគឺជាការប្រើព្រានាមរបស់ព្រះដោយខុសឆ្គងហើយហើយនោះ គឺជាការបំពេញលើក្រិតវិធិទី3ដូច្នេះហើយគ្រិះបលសាទមិនគួរនឹងស្បត់ដោយប្រនាមរបស់ព្រះឡាយហើយនៅក្នុងព្រះគម្ពីរមានចែងអំពីការសច្ចាជនកញ្ញាចម្ពោះ30ខោ២ចែងថាគឺបើបរោះណាបង់ដល់ព្រយោឬនឹងស្បត់ភ្ជាប់ខ្លួនដោយសម្បត្តិណាមួយអ្នកនោះមិនត្រូវក្បត់ពាក្យខ្លួនឡើយគឺត្រូវធ្វើតាមសម្ដីរបស់ខ្លួនគ្រប់ចម្ពោះ យ <Sans> ើង <Sans> អាច <Sans> ហៅការចែកចាថាជាសម្បត្តិដោយព្រះនាមរបស់ព្រះគ្រិបពរិស័តអាចធ្វើការចែកចាបានប៉ុន្តែត្រូវធ្វើដោយប្រុងប្រយ័ត្នខ្លាំងនិងត្រូវតែធ្វើតាមការចែកចានោះមនុស្សជាច្រើនធ្វើការចែកចាតាមអារម្មណ៍និងសេចក្តីលោភលន់របស់ខ្លួនប៉ុន្តែនៅពេលយើងធ្វើការចែកចាទៅចំពោះព្រះហើយនោះយើងត្រូវតែខំប្រឹងប្រែងគោរពតាមសេចក្តីចែកចានោះប៉ុន្តែប្រសិនបើអ្វីដែលយើងចែកចានោះ បានធ្វើទៅតាមអារម្មណ៍ឬជាអ្វីដែលយើងពិបាកនឹងគ្រប់តាមបាននោះយើងគួរតែกายប្រែចិត្តសារភាពឲ្យរំសាយសេចក្តីសច្ចានោះដោយស្មោះត្រង់ចំពោះព្រះប៉ុន្តែមានកលៈទេសៈដែលគ្រឹបរបស់សច្ចាជាសាធារណៈក្នុងពេលថ្្វាយបង្គំឧទាហរណ៍នៅពេលទទួលពិធីជ្រមុជទឹកឬទទួលការតែងតាំងមុខដំណែងនោះអ្នកដឹកនាំថ្្វាយបង្គំ tiem ti ឲ្យអ្នកទទួលពិធីទាំងនោះធ្វើការសាជាជាសាធារណៈការសាជានោះគឺជាសម្បត្តិដែលធ្វើដោយព្រះនាមរបស់ព្រះនៅចំពោះព្រះដូចនេះត្រូវតែខំប្រឹងប្រែងដើម្បីនឹងគោរពតាមសេចក្តីសັນຍាជាមួយព្រះនោះឲ្យខានតែបាត់ចំណិចទី4អំណាចនៃព្រះនាមរបស់ព្រះយេស៊ូបើយើងមើលក្នុងព្រះកម្ពុជាសញ្ញាថ្មីមានសង្កត់ធ្ងន់ទៅលើសេចក្តីសັນຍា ដល់អស្ចារ្យដែលប្រទានមកតាមរយៈព្រះនាមរបស់ព្រះយេស៊ូព្រះយេស៊ូទ្រុងមានបន្ទូលថាទ្រុងនឹងធ្វើកិច្ចការដល់អស្ចារ្យដោយព្រះនាមរបស់ព្រះយេស៊ូទី1ទ្រុងសន្យាថានឹងចាត់ព្រះវិញ្ញាណបរិសុទ្ធមកដោយព្រះនាមរបស់ព្រះយេស៊ូយ៉ូហានចំពោះ14ខ26មានបន្ទូលថាតែព្រះដ៏ជាជំនួយគឺជាព្រះវិញ្ញាណបរិសុទ្ធដែលព្រះវរបិតានឹងចាត់មកដោយនៅឈ្មោះខ្ញុំ ព្រះវិញ្ញាណបរិសុទ្ធជៀងមកលើពិភពលោកនេះដោយព្រះនាមរបស់ព្រះយេស៊ូវហើយយើងអាចអធិដ្ឋានក្នុងព្រះនាមរបស់ព្រះយេស៊ូវព្រះគម្ពីរយ៉ូហានជំពូក14ខ13មានបន្ទូលថាហោចការអ្វីក៏ដោយដែលអ្នករាល់គ្នានឹងសុំដោយនៅក្នុងព្រះនាមខ្ញុំនោះខ្ញុំនឹងសម្រេចឲ្យដើម្បីឲ្យព្រះវរបិតាបានតម្កើងឡើងក្នុងព្រះរេសូបត្រាពោលគឺយើងត្រូវទូលសុំទៅព្រះវរបិតាដោយព្រះនាមរបស់ព្រះយេស៊ូវ ព្រះទ្រង់សន្យាថាទ្រង់នឹងប្រទានឲ្យដល់អ្នកដែលសូមបែបនោះទី3ការអះចារ្យនឹងត្រូវបានធ្វើក្នុងព្រានាមរបស់ព្រះយេស៊ូវព្រះគម្ពីរម៉ាកុសជំពូក16ខ១7មានបន្ទូលថាទីសំខាន់ទាំងនេះនឹងជាប់តាមអស់អ្នកដែលជឿគឺថាគេនឹងដឹកអារេយ៍ដែលនៅឈ្មោះខ្ញុំហើយនឹងជះនីយភាសាថ្មីមានព្រះចេស្តានៅនឹងព្រានាមរបស់ព្រះយេស៊ូវទី4នឹងមានការប្រោសលោះឲ្យរួចពីបាប ដោយព្រះនាមរបស់ព្រះយេស៊ូវកិច្ចការចម្ពោះ10ខ43មានបន្ទូលថាអស់អ្នកណាដែលជឿដល់ទ្រង់នោះបានរួចពីបាបដោយសារព្រះនាមទ្រង់តាមសេចក្តីសញ្ញាដែលព្រះយេស៊ូវប្រទានមកដើម្បីមានបົດពិសោតការអស្ចារ្យនោះយើងត្រូវតែប្រើព្រះនាមរបស់ព្រះយេស៊ូវប៉ុន្តែការប្រើព្រះនាមរបស់ព្រះយេស៊ូវមិនមែនគ្រាន់តែហៅព្រះនាមទ្រង់ប៉ុណ្ណោះទេនាមថាយេស៊ូវមានន័យថា យើងជឿថាទ្រង់ជាព្រះអង្គសម្គ្រោះរបស់យើងជាព្រះរាជវតរាហើយយើងពឹងផ្អែកលើទ្រង់នៅពេលយើងមានជំនឿបែបនោះហើយប្រើប្រណិមរបស់ព្រះយេស៊ូវនោះព្រះនឹងប្រទានការអស់ចាមកក្នុងជីវិតរបស់យើងមានរបៀបពីរយ៉ាងតាមបីកាន់ក្រិតវិន័យទី3ទី1កុំឲ្យចាញ់ប្រណិមព្រះយេហូវ៉ាជាអាសាអត់ការឡើយនេះគឺជារបៀបអកម្មប៉ុន្តែមានរបៀបទី2 គឺជារបៀបសាកម្មនោះគឺការហៅប្រណិមរបស់ព្រះយេហូវ៉ាតាមបំណងព្រះハរិទ្ធិព្រះពូលគឺយើងថ្វាយសេរីរុងរឿងដល់ព្រះយើងត្រូវបង្រៀនលក្ខណៈសម្បត្តិនិងព្រះចេស្ដារបស់ព្រះនៅក្នុងប្រណិមត្រង់តើយើងអាចធ្វើបានដោយរបៀបណាយើងបង្រៀនលក្ខណៈរបស់ព្រះតាមរយៈជីវិតរស់នៅរបស់យើងហើយព្រះចេស្ដារបស់ព្រះនឹងត្រូវបានបង្រៀនចេញមកតាមរយៈការដែលយើង ទូលសូមដោយព្រះនាមរបស់ព្រះយេស៊ូវនៅពេលយើងកាន់ក្រិតវិនិច្ឆ័យទី3តាមរបៀបអកកម្មនិងរបៀបសកម្មបែបនេះព្រះទ្រង់នឹងទទួលសេរីរុងរឿងតាមរយៈជីវិតរបស់នៅរបស់យើងមិនត្រឹមតែប៉ុណ្ណោះទេសូម្បីតែអ្នកមិនជឿក៏គេអាចនឹងដឹងថាព្រះគម្ពុជានៅហើយគេថ្វាយសេរីរុងរឿងដល់ព្រះបានផងដែរសូមលោកអ្នកបងប្អូនសូមរួមចិត្តអធិដ្ឋានជាមួយខ្ញុំ ឱព្រះបវរអៃដាយើងខ្ញុំអ្នកគនឋានសួអើយសូមអរព្រះគុណព្រះអង្គសម្រាប់ព្រះបន្ទូលថ្ងៃនេះកុំឲ្យចេញព្រានាមប្រយោ ਵਾ ជាសាអត់ការឡើយរមចាស់អើយសូមឲ្យយើងខ្ញុំបានប្រាស្រពព្រានាមត្រង់ដោយត្រឹមត្រូវឲ្យយើងខ្ញុំបានប្រាព្នាមត្រង់ដើម្បីនឹងថ្វាយសេរីរំរឿងដល់ព្រះអង្គសូមឲ្យមនុស្សលោកសរសើរព្រះអង្គសូមឲ្យយើងខ្ញុំបានប្រាព្នាមត្រង់ក្នុងរបៀបដែលនាំឲ្យអ្នកដទៃសរសើរតាមការត្រង់ ហើយយើងខ្ញុំបានបង្ហាញសេរីរងរឿងព្រះអង្គតាមរយៈជីវិតរស់នៅរបស់យើងខ្ញុំរាល់ថ្ងៃអរព្រះគុណយើងខ្ញុំសូមក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូគ្រីស្ទអាមែន